បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលកំពុងតែមានវត្តមានចូលរួមទស្សនាក្នុងការ live ផ្ទាល់សម្រាប់តម្រុយឆ្នោតវៀតណាមរបស់ខ្ញុំបាទសាយឈៀនដែលកំពុងចេញផ្សាយក្នុងព្រឹកថ្ងៃទី20ខែ4ឆ្នាំ2026បាទជាដំបូងក៏សូមអនុញ្ញាតឲ្យខ្ញុំជម្រាបជូនលេខដែលខ្ញុំបានជូនទៅដល់សមាជិកពីល្ងាចម៉ោង4ម្សិលមិញក្នុងថ្ងៃ19ម៉ោង4កន្លះខ្ញុំបានជូនលេខបុកមកក្រប86ឃើញថាលេខរបស់យើងបានស្រៀកពីក្របគឺបានចេញ84នៅក្នុង BD តែមិនអីទេព្រោះពុកម៉ែបងប្អូនសម័យខ្ញុំបានបញ្ជាក់ពុកម៉ែបងប្អូនឲ្យអូស BD ចឹងទេសម្រាប់ខ្ទង់អូសគឺយើងបានពីរខ្ទង់គឺយើងបាន8ទាំង BD ទាំងពីរប៉ុស្តិ៍តែម្ដងសម្រាប់ការអូសខ្ទង់អូស BD ពីរប៉ុស្តិ៍យើងបានទាំងពីរវាស្មើនឹងយើងត្រូវបានក្របត្រេងមកក្របព្រោះវាលួសសវិសឲ្យមកប៉ុស្តិ៍អញ្ចឹងណាអញ្ចឹងក្នុង4ប៉ុស្តិ៍ខ្ញុំដាក់ក្របត្រេង86តែមកក្របទេយើងឃើញថាលេខរបស់យើងចេញ8គាត់និង84ឃើញថាក្នុង BD របស់យើងគឺស្រៀកពីក្របចឹងជាលទ្ធផលរួមសម្រាប់ក្របត្រេងគឺយើងអត់បានត្រូវទេគឺបងប្អូនបានត្រឹមតែចោះតែមកក្រប85ចឹងចោះអត់ដល់ហើយមានបងប្អូនអាខ្លះដែលគាត់អឺលេងរះពីក្របគឺបានចំតែខ្ញុំជម្រាបជូនជាលទ្ធផលគឺសម្រាប់លេខបុកម្សិលមិញម៉ោង4កន្លះ86គឺយើងអត់បានត្រូវទាំងអស់គ្នាគឺបើចំ85អានឹងយើងបានលេខរងតែនឹងចំ84គឺស្រៀកពីក្របដូច្នេះយើងបានតែខ្ទង់អូសទេដែលយោងក្របត្រេងរបស់យើងកាលពីម្សិលមិញម៉ោង4កន្លះបាទសម្រាប់ថ្ងៃនេះគឺម៉ោង4កន្លះគឺនៅក្នុងតម្រុយគឺយើងមាន45 47 86 87និង89លេខធំយើងមាន4 5 7 4 5 9 8 89ខ្ទង់អូសយើងមានខ្ទង់អូស2ខ្ទង់គឺយើងមានខ្ទង់40និងខ្ទង់8នឹងគឺសម្រាប់ពុកម៉ែបងប្អូនចូលមើល live គឺពុកម៉ែបងប្អូនអាចឆ្លិចមើលមកក្របសម្រាប់លេខតូចក៏ដូចជាលេខធំហើយខ្ញុំសូមជម្រាបជូនថាលេខនៅក្នុងតម្រុយគឺអត់ច្បាស់ដោយលេខមកក្របលេខលក់របស់យើងទេក្នុង100លេខយើងរាប់ពី0វ៉ែនតាទៅដល់99យើងថាមាន100លេខចុះអញ្ចឹងដំបងគឺខ្ញុំចម្រាញ់មកដាក់នៅលើ live ជូនពុកម៉ែបងប្អូនមើលដូចម៉ោង4 8មិញខ្ញុំបានជម្រាបជូនទាំងលេខតូចទាំងលេខធំនិងស្ទងអូសម្រាប់ម៉ោង6កន្លះយើងមាន57 58 59 67 68និង69ចឹងវីដេអូលោតផុតទៅបន្តិចហើយពុកម៉ែបងប្អូននឹងបានជ្រាបប៉ុន្តែខ្ញុំជឿថាពុកម៉ែបងប្អូនគឺបានចាប់អារម្មណ៍ទៅលើលេខក្រាបលក់របស់យើងហើយពិតណាស់ថាថ្ងៃនេះពុកម៉ែបងប្អូនចង់សួរខ្ញុំបានថាតើលេខរបស់យើងលេខក្រាបរបស់យើងមកក្រាបនឹងចាំទេចាំថ្ងៃទី20ថ្ងៃហ្នឹងខ្ញុំលេងលេខតូចមកក្របនិងលេខធំមកក្របសម្រាប់លេខតូចរបស់យើងគឺចូលចាំត្រង់ភ្លឹងតែម្ដងហើយយើងលេងតែពីរប៉ុស្តិ៍ទេគឺ BD ខ្ញុំជម្រាបជូនថ្ងៃទី20គឺថ្ងៃពិសេសរបស់យើងហើយក្រាបធំខ្ញុំនឹងដាក់តែមកក្រាបដែរតែខ្ញុំឲ្យពុកម៉ែបងប្អូនលេងត្រង់ហើយនឹងគុណសម្រាប់លេខធំ3លេខរបស់យើងអញ្ចឹងសម្រាប់លេខតូចខ្ញុំជម្រាបជូនម្ដងទៀតគឺតម្លៃ100,000រៀលគឺខ្ញុំបានយកមុនលេខធំគឺតម្លៃ20,000រៀលគឺខ្ញុំបានយកមុនខ្ញុំដាក់ត្រង់និងគុណអញ្ចឹងទាំងលេខធំនិងលេខតូចគឺខ្ញុំលក់ត្រឹមតែ10នាក់ប៉ុណ្ណោះជម្រាបជូនម្ដងទៀតលេខតូច100000លេខ20ធំ200,000ខ្ញុំ